ពេលខ្ញុំធ្លាក់ដល់សួនគ្មានអ្នកអើបើមានតែអ្នកឈ្មោះមើលចាំសាចំអងមើលងាយបាត់អស់មនុស្សល្អដែលធ្លាប់តែរួមសុខរីករាយត្រូវស្ពាយទុកសោកបញ្ហាម្នាក់ឯងសូមណាងមានមនុស្សម្នាក់ចាំលើកទឹកចិត្តម្នាក់នោះគឺមិត្តពិតសែនល្អចិត្តមួយថ្លើមមួយតែគេសំដែងឈុតឆាំងដើរតួហុចដៃជួយអោព្រះអើយធាតុពិតគឺជាសត្រូវលែងមុខខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិត្តល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពោះវែងឈឺចាប់ខ្ញុំដើរកក់ទឹកភ្នែករាប់អានបើមនុស្សចិត្តក្អែកមិត្តឬឆ្អើទុកចិត្តអ្នកណាទាំងអង្គក្រៅពីខ្លួនឯងពីភពលោកនេះសម្បូរដោយមនុស្សបោកសំដែងព្រោះជាស្ដែងមិត្តល្អខ្លាចជាសត្រូវស្លាប់រស់ខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិត្តល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពោះវែងឈឺចាប់ខ្ញុំដើរកក់ទឹកភ្នែករាប់អានបើមនុស្សចិត្តក្អែកមិត្តឬឆ្អើនិយាយទៅអារឿងជំនួយរស់ស៊ីទាំងអស់ហ្នឹងណាខ្ញុំស្គាល់សឹងតែគ្រប់ច្រកគ្រប់ផ្លូវតែទាំងអស់ហ្នឹងគ្រប់គ្នាក៏តែនិយាយថាខ្ញុំជាអ្នកជោគជ័យវ័យក្មេងតែខ្ញុំក៏តែខ្លួនខ្ញុំនៅស្ទើរអញ្ចឹងខ្ញុំអត់តាន់ហ៊ានអួតទេនេះហ่าពិតជាប្តីមានប្តីប្រាក់មែននេះនិយាយអញ្ចឹងលោក Sky មានចំណុចអីគេខ្លះដែរនៅក្នុងដៃគឺតិចតួចទេមានធំភោជនីយដ្ឋានក្លឹបហាត់ប្រាណតារាងបាល់ទះបាល់ទាត់តែប៉ុណ្្នឹងឯងតែបើឲ្យខ្ញុំមកប្រៀបធៀបជាមួយនឹងជំនួយអ្នកទាំងពីរប្រហែលជាខ្ញុំនៅខ្វះច្រើនណាចាក់ខ្លួនណាពួកខ្ញុំទើបតែជាអ្នកលក់អនឡាញតស៊ូជាមួយអ្នកជំនួយធំលំលោក Sky មិនចាអ្នកជំនួយអនឡាញភាគច្រើនគេខ្លាចជាសទ្ធីអស់ហើយណាហើយដឹងអត់បើសិនជាផលិតផលអ្នកលក់អនឡាញមួយចំនួនណាដែលផ្ទុះនិយាយពីថាលួយហូតដូចបាក់ទំនប់ចឹងនេះចេះតែថាឲ្យលោក Sky នោះបើសិនជាអញ្ចឹងមែនណាមិនមែនខ្ញុំបបួលជីណាមកគេមិនព្រមមកនោះទេហើយកាត់ស្តុកយ៉ាងម៉េចក៏គេបដិសេធតែរហូតហ្នឹងតែដឹងអត់ពេលខ្លះខ្ញុំលួចចំណាយជីណាព្រោះអីមកពីមើលទៅស្រឡាញ់មិត្តនេះខ្លាំងកើតអីក៏ដោយមិនដែលទុកមិត្តភក្តិចោលទេសូម្បីតែពេលខ្លះតែជួបភ្ញៀវញ៉ាំអីក៏មិនដែលទុកមិត្តចោលដែរក៏ទៅជីណាគេសំឡាងណាដោយមានមិត្តភក្តិដូចជាមកពីប៉ុន្តែគេតែនិយាយប្រាប់ខ្ញុំគ្រប់ពេលពីអ្នកទាំងពីរហ្នឹងហើយខ្ញុំសួរទៅគេប្រាប់ថាបើសិនជានិយាយពីម៉ោង7ព្រឹករហូតដល់7យប់វិញគឺនៅតែនិយាយមិនអស់ទេមែនហើយ
ខ្ញុំនឹងជីណាដូចសម្បត្តិនឹងស្គរអញ្ចឹងម្នាក់សុទ្ធតែខ្វះគ្នាមិនបានទោះឆ្លោះគ្នាយ៉ាងណាក៏មិនបែកគ្នាដែរព្រោះថាមានអនុស្សាវរីយ៍កំសត់កម្រយ៉ាងច្រើនជាមួយគ្នារាប់មិនអស់ជីណាចូលបន្ទប់ទឹកយូរមែនអូនមែនហើយនេះដូចទៅមកសបអីតាមិនទាន់ឃើញមកវិញទៀតនេះប្រហែលជាចូលតកូនទេដឹងអញ្ចឹងខ្ញុំទៅមើលជីណាតិចណាទឹកស្កាយបាច់ទៅទេណាលោកនឹងកំដៅបងននចុះទុកឲ្យខ្ញុំជាអ្នកទៅវិញណាបានមកនោះជាជីណាមិនខាយម្ចាស់កម្មវិធីដួលហើយមែនទេឯងនេះប្រើស្ទាយកិច្ចផឹកទៀតហើយណែបើនៅតែកិច្ចផឹកបែបនេះគឺអស់ល្អនឹងគ្នាឯណាជីណាក៏នៅជាប់បន្ទប់ទឹកសោះអូកន្លាយូរមែនទេជីណាបាត់នាងទៅណាហេតុអីក៏បន្ទប់នេះចំហចោលអញ្ចឹងតើនាងម្ដងនេះឬក៏អត់ប្រហែលជាយើងភ្លេចបិទទ្វារខ្លួនឯងហើយទៅគិតច្រើនពេកហើយមកវិញអូយអញនេះប្លាប់អស់ហើយនេះបានមកអាបែនសើឈាមចឹងដឹងអត់ថាបែននេះឆ្កែរបស់មកវិញនេះធ្វើខ្ញុំសង់តែលោព្រលឹងស្លាប់ហើយនេះមុននេះខ្ញុំទៅបន្ទប់ទឹកហើយខ្ញុំក៏ឃើញឈាមនៅលើអត់ហ្នឹងខ្ញុំក៏ដើរតាមស្នាមជើងរបស់វាហ្នឹងទៅក៏ឃើញថាវាកំពុងតែលួចស៊ីសាច់គោមួយនេះសាច់គោឆៅគឺអញ្ចឹងហើយបានមាត់វាប្រឡាក់សុទ្ធតែឈាមវាធ្វើឲ្យខ្ញុំសង់តែលុបលឹងស្លាប់ទាំងយប់ហ្នឹងឯងហើយយ៉ាប់ហ្មងខ្លាចមែនមកស៊ីសាច់ឆៅអីទាំងយប់ហ្នឹងមិនអញ្ចឹងអាបែនទៅគ្លៀនរបស់ឆៅខុសរបៀបអញ្ចឹងចំណីដាក់ឲ្យស៊ីស្អាតឆ្អែតនៅអត់គ្រប់ទៀតមែនបានតែអត់ចំណីម្ដងកាកុំធ្វើបាបគ្នាអីពេលខ្លះគ្នាក៏អាចចង់ដូរដូចជាតិដែរណាណែថ្ងៃក្រោយណាឈប់អារឿងរបស់ឆៅសាច់ឆៅអីហ្នឹងទៀតវាអត់ល្អទេយល់ទេប្រយ័ត្នតែចូលពេទ្យហ្នឹងមិនតាន់ទៅឈប់ហ្នឹងកុំចេះតែហ៊ានលឺអត់ឯងនេះជាក្មេងឆ្លាតលឺនៅអញ្ចឹងហើយបើឃ្លានអីគួរតែប្រាប់កុំឲ្យរៀនតាមអារបៀបមានដៃមានជើងអញ្ចឹងអត់ល្អទេហើយបើទម្លាប់បែបនេះភ្ញៀវមកផ្ទះម្ដងម្នាក់ច្បាស់ជាលុះព្រលឹងបាក់សោះជាបង្ខាននេះណាតែបែនសន្តាគេងជីណានេះមិនក៏ឯងមិនដឹងត្រង់នេះវិញគ្នាខំដើររកឯងពេញផ្ទះខំតែបារម្ភស្មានតែឯងកើតអីនេះមកពីអាបែនកូនឯងនេះលួចស៊ីសាច់ឆៅឡើងផ្លាក់ពេញអិតជីណាដើរតាមឃើញទាំងភ័យដល់ពេលឃើញបាក់ចកេះហ្មងនេះគ្នាខំតែភ័យស្មានតែឯងកើតអីយ៉ាប់មែនអាបែននេះធ្វើឲ្យគ្នាលុបព្រលឹងអស់វាធ្វើដូចអត់មានអីស៊ីនៅក្នុងផ្ទះចឹងណាអីទេណាគ្រៀងអីទេ
Cả đây đứng chi nè. Mấy bạn thôi chứ. Sốc sốc cho bay vào đây là chứ. នេះឯងកាត់អីនេះជីណាសុកមិនបានមកតាក់ភ្លៀងយើងអញ្ចឹងហ៎ នាងអូនសួរប្រពន្ធលោកទៅថានាងនេះបានធ្វើអ្វីខ្លះតាផ្ទះវិញមកអូនអត់ចង់នៅនឹងនេះងប់ទៅទុកកំហឹងមិនបានខ្លាចជាឃាតករសម្រាប់អ្នកខ្លះ ជីណាជប់សិននេះតើគ្នាបានធ្វើអីឲ្យឯងមិនសប្បាយចិត្តមែនទេជាងហោចណាក៏ត្រូវប្រាប់គ្នាឲ្យដឹងសិនដែរមិនដែរចេញទាំងបែបនេះទេ មនុស្សភ្លើទោះបីជាប្រាប់ដល់ជីកក្រោយទៀតណាក៏នៅតែភ្លើដែរយល់ Chị nè cái đấy nè. Sốc sốc đi cùng ráo trâu chẳng. Ông cái đấy hả? Chị nè. Hai muốn nương ca đây hả? Mấy bạn sốc sốc ôm cùng ráo trâu từ tẹt lên mà vi vậy? Ôm đơn ngọn. Có bông ta sải phong khôi pa giả cao. នេះស្កាយថាអូននឹងកំប្រាប់ចូលអញ្ចឹងហ៎ Ôn. Sốc sốc. Có bông ta sải. Ôm của trâu tới. Và tranh cầm hăng đạn mà vi. Ta mà vi mình cầm hoa ấy hả nè. Bà mình cầm ráo trâu. Ao vậy thay tới. បើបងមិនដឹងរឿងទេកុំនិយាយល្អជាងនេះសំណាងហើយដែលអូនមិនទាន់សម្លាប់នាងមិត្តលាក់ពុតម្នាក់នោះនាងពូកែសំដែងខ្លាំងល្អសែនល្អប៉ុន្តែខាងក្នុងវិញអត់លួយនេះគុំដោយសារអត់បែនទេនំអត់ទៅឃើញរឿងសម្ងាត់ម្យ៉ាង Mưa khơi như này. រឿងដែលមិនគួរឲ្យឃើញ Bọn vô lây. Thá vị trí hướng này một cô khơi. Vị trí hướng ạt cầm bằng. Tại bông trong xua tha vị trí hướng ấy. Còn anh chui vậy phép bông ở cho ba thích ba nữa. Bông khoảng là trắng đằng. Hồi tha tam bị bông score mà vi máu. Mà vi cái chim nơi đây là o. Cái chui ông khổng bay ra được o. Tiếng lôi cát. Từng xong phải đấy ạ. Xôm bay tay là bò để kê xả nhé. Cầu kê một cô chú nó là ở đây. Hay bò ao bông score kê mà đo lử. Có bông lại khơi chụp nội với chụp mình bóc kê chụp người ôn đấy. វាសំដែងទេព្រោះនាងនោះចូលចិត្តធ្វើតែបផ្សោតចិត្តបនបងតាមនាងមិនតាន់ទេ Cho lỡ ôn sẽ mày tha ôn phép bông ba nó. Tha mấy nửa cái là. ពួកឯងមិនចង់ដឹងទេព្រោះពេលដឹងហើយក៏គ្មានបានប្រយោជន៍អីមកវិញដែរ Hôn span này toàn ký chứ nè. ចាបងអត់ទាន់គេទេអូនកំពុងតែគិតថាធ្វើបែបណាឲ្យផលិតផលដែលអូននាំចូលថ្មីនេះឲ្យគេស្គាល់បានច្រើនឆាប់រហ័សណា Út không vô tờ ra là bay mà một này. អូយបងនេះគិតដូចអូនម៉េះអូនគិតថាចង់យកតារាថៃមកប្រមូលផលិតផលឲ្យយើងណាបងដើម្បីឲ្យគេជឿថាផលិតផលយើងគឺល្អពិតៗណាហើយអូនមានវិធីមួយទៀតស្របពេលដែលអូនកំពុងតែឆ្លោះគ្នាជាមួយនាងជីណាអូននឹងយករឿងវាធ្វើជា content ដើម្បីឲ្យទស្សនិកជនគេតាមដានហើយពេលនោះអូននឹងបកស្រាយយំស្រែកពេលនោះ view នឹងឡើងច្រើនអូនធានាថានឹងឡើងអឹមតែម្ដងហើយអូនក៏ធ្វើជាចង់សម្លាប់ខ្លួនយកកៅស្រាមកផុសក្បាលមកហើយពេលនោះបងចុះមកខាត់អូនមកណា Hả? Chứ mà xin chị bông từ kho toàn. Tối nay mình bay qua sao rồi. អូយបងឯងនេះក៏ឆោតដែរកៅស្រាក្រហមស្ដាងសឹងអីក្បាលនឹងវាមិនបែកនោះទេ Ồ,
ហើយពេលដែល view ឡើងច្រើនទៅអូនក៏លើកផលិតផលយកមកលក់ឃើញអត់បងចំណេញទាំងការលក់ចំណេញទាំងទីផ្សារមិនចាំបាច់ទៅ boost page អីមកតែអស់លុយទេបងអូនធានាថារយៈពេលតែមួយអាទិត្យទេផលិតផលរបស់យើងនឹងមានគេស្គាល់ចាក់ជាមិនខានបងចាំតែមើលទៅជីណាហេតុអីក៏ឯងផ្ដាច់ទំនាក់ទំនងរបស់យើងទាំងពីរនាក់គ្នាមិនដែលគិតថាពួកយើងមានថ្ងៃនេះកើតឡើងនោះទេនេះឯងស្អប់គ្នាឯមែនទេទើបបានមិនលើកទូរស័ព្ទរបស់គ្នាមិនឆ្លើយតបឆាតរបស់គ្នាធ្វើល្អដល់ឯងគ្រប់យ៉ាងពេលដែលឯងពិបាកចិត្តគ្នាតែនៅក្បែរឯងលើកទឹកចិត្តឯងរបស់ដែលគ្នាស្រឡាញ់បំផុតក៏គ្នាចែករំលែកជាមួយឯងគ្រប់យ៉ាងដែលគ្នាធ្វើគ្នាមិនដែលចង់បានអីពីឯងវិញទេគឺគ្នាសុំតែមិត្តភាពរបស់ពួកយើងបានថិតថេរហេតុអីក៏ឯងស្អប់គ្នាដែលគ្មានហេតុផលបែបនេះហ៎ធ្វើមនុស្សពុតបត់ឲ្យវាធ្វើអីទៀតយកពេលរស់ស៊ីរលុយវិញមិនអស់ជាងធ្វើឯងយំសោកបោកខ្លួនសំដែងតាក់ទីនៅចំរាប់អារម្មណ៍អ្នកមើលច្រើនហ្នឹងអានេះវិធីសាស្ត្រក្នុងការបុកភេករបស់គេបងដឹងអត់ចាំបាច់ប្រើលុយឆ្លាតដែរប៉ុន្តែគំនិតវិញស្មុកគ្រោកបំពុលដល់សង្គមឯងអូនថាមកវីទៅអូនអត់ប្រាប់ចុះបងអូនអាចប្រាប់បងបានអត់ថាមកវីគេធ្វើអីអូនហ៎សុកបាយជាស្ងាត់ឆឹងហើយទៅច្រឡោតទាំងតែខ្លួនឯងកំពុងទៅសុបាយខែអូនដឹងតែថាមិត្តភក្តិរបស់អូននេះដូចជាមកវីគេទិញទាំងឡានឲ្យពួកយើងគេមើលថែអូនគេ take care អូនខ្លាំងណាស់អូនរកមិត្តភក្តិណាបានបានឯងមកជុំនិយាយអូនថ្លង់ខ្លាំងអូនឯងបងជុំនិយាយម៉េចបងគ្រាន់ចង់និយាយការពិតតែការពិតដែលបងមើលឃើញវាគ្រាន់តែជាការបំភាន់ភ្នែកទេបាយកុំភ័យរបស់មកវិញទិញឲ្យអូនទៅប្រមាណណាអូននឹងយកសងគេអស់អូនមិនប្រើនឹងទៅថោកម៉ែតាមនាងនឹងមិនតាន់ទេនាងនោះដូចជាផ្លែល្វាអញ្ចឹងមើលពីក្រៅល្អស៊ីប៉ុន្តែពេលបកសម្បកមកវិញស្អុយគួរឲ្យខ្លាចអូនសុំបងជួយលើចិត្តអូនណាពីពេលនេះតទៅអូនអត់ចង់តាក់ទងមនុស្សខ្លាំងៗដូចជាវាទៀតទេបានអញ្ចឹងមកតាមអូនព្រោះដើម្បីឲ្យប្រពន្ធរបស់បងនេះសប្បាយចិត្តប៉ុន្តែថ្ងៃនេះពួកយើងត្រូវទៅជួបអុកញ៉ាម្នាក់ដើម្បីនិយាយពីរឿងចំនួនណាចំនួនអីទៀតអីហើយបងខ្លួនមួយសោះចង់ធ្វើមិនមុខទៀតហ៎បងធ្វើច្រើនចឹងហត់ហួយដែរអូនចំនួនខ្លះយើងគ្រាន់តែចាំតែយកលុយយើងមានអីពិបាកទៅណែហងៃនេះបងខំប្រឹងធ្វើការខ្លាំងណាដើម្បីឲ្យអូនសនុកសុខសួរកុំឲ្យពិបាកដូចគេអូនដែរលើពេលចាស់គេនិយាយអត់ថានៅពេលដែលប្រពន្ធរបស់ខ្លួនហៃសូចឹងបញ្ជាក់ពីសមត្ថភាពរបស់ប្តីហើយយល់អត់ប៉ិននិយាយណាស់ឯងនេះអូនសប្បាយចិត្តខ្លាំងណាស់នៅពេលដែលបងចេះគិតអញ្ចឹងបានប្តីតែខំប្រឹងងក់នឹងការរលុយចូលផ្ទះវាប្រសើរជាងបានប្តីដែលងក់មួយស្រីស្រាដែរក៏ពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់បាទប្រពន្ធសម្លាញ់
យទៀតហើយហើយសង្គមឥឡូវនេះមានបញ្ហាអីក៏ផុសឡាយយំបកស្រាយទាមទារចំណាប់អារម្មណ៍នេះតែឃើញល្អល្អឿនជាមួយគ្នាថ្ងៃមុនសោះឥឡូវចាប់ផ្ដើមបញ្ចេញកតុយបដាហើយអូតាមមើលទៅប្រហែលជានៅមានឆិតឆាកក្តៅក៏គុកជាងនឹងទៀតមើលទៅហើយឈប់ចេះដឹងជីវិតរឿងអ្នកដទៃទៅនេះដែរខំធ្វើការវិញក្រៃដូចគ្មានកច្រកឆ្នាំមិនក៏ភៀវបងញោមនោះខាងគាត់ណាត់យើងតាំងពីម៉ោង 9 នេះឥឡូវមកចិត្ត10ហើយគាត់អត់មកទៀតអ្នកហូស៊ីអីចឹងបងមិនក៏គាត់អត់គ្រប់ពេលវេលាចឹងអូបងក៏ថាទីគាត់មកដល់ហើយអូនថតតិចទៅណាគាត់គឺជាញ៉ាអូនដឹងអត់អុកញ៉ាពេលលីម្នាក់នោះគាត់មានគុណសម្បត្តិច្រើនហើយដែលធ្វើការមួយគាត់ណាគឺតែតែសល់លុយគុណសម្បត្តិទាំងលុយទាំងឡានទាំងផ្ទះវិឡារកទាំងអាជីវកម្មផ្សេងៗទាំងអស់ហើយជាពិសេសគាត់ក៏ជាមនុស្សដែលមានឈ្មោះក្នុងសង្គមទៀតនោះអូមិនថាអីទេរឿងហូស៊ីហ៎ប៉ុន្តែយើងធ្វើអីក៏ដោយយើងកុំដាក់ខ្លួនជ្រុលពេកប្រយ័ត្នគេមើលងាយណាបងរឿងហូស៊ីសំខាន់ហីប៉ុន្តែកិត្តិយសជាមួយនឹងតម្លៃយើងគឺកាន់តែសំខាន់ទៀតអូនខ្លាចតើអ្នកខ្លះគាត់ប្រើលុយធ្វើចំណុយដើម្បីតាក់ហើយបន្ទាប់មកប្រព័ន្ធក្បាលយើងតាមចិត្តសង្គមយើងឥឡូវនេះស្អីក៏មានដែរមកដឹងតាអូនេះអុកញ៉ាមកដល់ហើយបោះស្ដីលោកបញ្ញាស្ដីសុំទោសផងណាដែលឲ្យរងចាំយូរព្រោះរវល់ឲ្យកូនចៅនេះទៅមើលឃ្លាំងឡាព្រោះថ្ងៃនេះខ្ញុំឆ្នោតនេះកូនស្កាយព្រោះរីរយៈគួរឲ្យស្រឡាញ់ដល់បានប្រពន្ធស្អាតបិទចិត្តឈឹងហ្មងណាអត់ទេគឺមករយៈនេះពួកខ្ញុំទៅតការរួចអញ្ចឹងហើយខ្ញុំអត់ដាចេញទៅណាមកដែរនិយាយរឿងក្រុមហ៊ុនអចលនទ្រព្យ Sky ដាក់ទុនតែ 40% ប៉ុន្តែខ្ញុំឲ្យចំណេញ 50-50 យល់យ៉ាងម៉េចដែរជើងលោកបញ្ញាឈប់សិនជីណាបានតែមិនដឹងនេះជីណាមិនយល់ប៉ុណ្ណាតើលោកអង្គចង់ឲ្យខ្ញុំយល់ឬក៏អត់ចុះជីណាចង់យល់ឬអត់ធម្មតាគ្រប់គ្នានៅពេលដែលមានចម្ងល់គឺតែចង់យល់បើចង់យល់ពីគ្នាត្រូវតែមានតំណែងតំណងរវាងគ្នានឹងគ្នា
សង្ឃឹមថាជីណាយល់ន័យរបស់ខ្ញុំ ប៉ុន្តែធ្វើបែបហ្នឹងដូចជាមិនសមទៅដល់លោកអញ្ញាព្រោះខ្ញុំជាមនុស្សដែលមានប្តីហើយណាមួយយកជាដៃគោរកស៊ីជាមួយគ្នាទៀតបើសិនជាប្តីខ្ញុំដឹងនឹងទៅជាយ៉ាងណា ជីណាយល់ច្រឡំហើយខ្ញុំគ្រាន់តែចង់បានលេខទូរស័ព្ទជីណាដើម្បីទំនាក់ទំនងគ្នាប៉ុណ្ណោះពីព្រោះខ្ញុំមានមុខជំនួញជាច្រើនមិនថាគ្រឿងសម្អាងសាឡនឬផលិតផលសម្រាប់លេនេះក្រែងលោជីណាចាប់អារម្មណ៍ចង់ធ្វើជាអ្នកគ្រប់គ្រងផ្នែកណាមួយ អូអរគុណសម្រាប់បំណងល្អរបស់លោកញ៉ាចាប់ខ្ញុំទៅវិញខ្ញុំសួររបស់ប្តីខ្ញុំសិនបើសិនជាគាត់យកព្រមខ្ញុំនឹងតំណែងទៅលោកញ៉ាវិញ ជួបសាច់កុំលិខល ពេលខ្ញុំធ្លាក់ដល់សួនគ្មានអ្នកអើពើមានតែអ្នកឈូមើលចាំសាចំអងមើលងាយបាត់អស់មនុស្សល្អដែលធ្លាប់តែរួមសុខរីករាយត្រូវស្ពាយទុកសោកបញ្ហាម្នាក់ឯងចាំលើកទឹកចិត្តម្នាក់នោះគឺមិត្តពិតសែនល្អចិត្តមួយថ្លាមួយតែគេសំដែងឈុតឆាំងដើរតួហុចដៃជួយអោព្រះអើយធាតពិតគឺជាសត្រូវលែងមុខខ្លួនអោបលងលោមលើកទឹកចិត្តដៃលាក់កំបិតចាំងក្រោយខ្នងមិត្តល្អកន្លងសំដែងយ៉ាងសំជាតួឯងលួយក្បត់ច្រណែនលៀងល្បិចកលសាហើពឹសពលដោយពស់វែងឈឺចាប់ខ្ញុំដល់កក់ទឹកភ្នែករាប់អានបោះមនុស្សចិត្តក្អែកមិត្តឬឆ្អើ។